ូចគ្រាប់សាច់រោសាច់នៅក្នុងចានខ្យល់គួយបងវល់វល់បំផាន់ឆ្ងាយត្រានត្រោនចាប់ពីស្អែកនេះទៅបងត្រូវគ្នាអូនខំសល់ពីបដំចងក្រោយអោយអូនខំពេលអត់ពីបងសូមអូនឆាប់មានប្រយោជន៍ទេស្នួនតែបើបងនូលអូចាំយំដល់សាបងបងមិនមែនជាបងដោយពីមុនទេបងខំខំ